ព្រះរាជអាជ្ញាខេត្តស្ទឹងត្រែងបានឲ្យដឹងថាករណីកាប់ទន្ទ្រានដីព្រៃរាប់រយហិកតានៅឯភូមិអន្លង់ជ្រៃបាឃុំអន្លង់ជ្រៃស្រុកថ្លាបរិវត្តការពីពេលថ្មីៗនេះមនុស្សម្នាត្រូវបានឃុំខ្លួនជាបណ្ដោះអាសន្នហើយលោកជាពេជ្រដែលជាប្រធានព្រះរាជអាជ្ញាខេត្តស្ទឹងត្រែងបានឲ្យដឹងថាមនុស្សម្នាដែលត្រូវបានឃុំខ្លួននោះមានឈ្មោះជួនជីកផេត្រត្រូវបានរកឃើញថាមានជាប់ពាក់ព័ន្ធទៅនឹងការកាប់ ដីព្រៃរាប់រយហិកតានៅចំណុចភ្នំមលូស្រុកសំទោគឺភ្នំមលូភ្នំតកៅកបាលជ옴ខ្ទីងអូចាភ្លើងខអូដំបងជាតំបន់សត្វព្រៃដែលជាប្រភេទសត្វគម្រររសនៅដូចជាសត្វខ្ទីងរមៀងជាដើមហើយក៏ជាតំបន់គម្របព្រៃឡង់ព្រះរាជអាញ្ញាបានបន្តតិថាជន់ត្រូវបានចោតគឺមានឈ្មោះជួងជាតិ បានយកដីដែលខ្លួនកាន់កាប់ចំនួនប្រហែលជាង100ហិកតាទៅដូរយករទុនម៉ាណាវ៉ារ៉ាមួយគ្រឿងជិះយ៉ាងសង្ហាទៀតផងហើយប្រជាពលរដ្ឋនៅតំបន់នោះបានដឹងថាអ្នកដែលកាប់ទន្ទានដីព្រៃយកធ្វើជាកម្មសិទ្ធិនៅតំបន់ស្រុកខាឡាបរិវ័តនេះគឺមានច្រើនអ្នកណាស់បាទមានច្រើនណាស់ដូចជាលោកមៀមတ်បាទលោកមៀមတ်ដែលជាអតីតថការស្រឡាងស្ទឹងត្រៃមានដីជាង800ហិកតា លោកជួនជិតត្រូវបានចាប់ខ្លួននេះមានឈ្មោះជួនមួនជាមនចាប់អែមហើយមួយចំនួនទៀតគឺនៅកំពួនบ้านចាត់ការដន្លោទេ